ជម្រាបសួរបងប្អូនថ្ងៃនេះបេះទៀបបារាំងបានច្រើនមែនតើហើយក៏យកមកធ្វើជាតែផ្លែទៀបបារាំងឲ្យបងប្អូនណាចាសម្រាប់ទៀបទាំងអស់ហ្នឹងគឺអត់មែនទុំទេណាបងប្អូនគឺទៀបចាស់ដើម្បីយកទៅចិតហាលហ្នឹងតែបើបងប្អូនចង់ញ៉ាំទុំក៏មានដែរតែតើតែកុំអងណាបងប្អូនសារនាងខ្ញុំតម្រូវយកទៅចិតហាលជាច្រើនតែម្ដងអញ្ចឹងកុំឲ្យបងប្អូនដែរគាត់ត្រូវការកំងនោះគាត់ខ្វះខាតណានាងខ្ញុំអត់បានຕົកទេຕົកតែចំនួនតិចមែនតើសម្រាប់ឲ្យទុំណាគឺខាងហ្នឹងគឺយកតែចិត្តទាំងអស់តែម្ដងចាដោយសារតម្រូវការតែទៀបប្រាំងក្រៀមអតិថិជនគាត់កំងច្រើនណាតែបងប្អូនអាចកំងទៀបទុំបានណាហើយដូចក្នុងរូបនេះគឺជាផ្លែទៀបបារាំងណាដែលចិតជាបន្ទះស្ដើងស្ដើងបីយកទៅហាលឲ្យស្ងួតណាឲ្យក្រៀមតែម្ដងបញ្ជាក់ថាតែទៀបបារាំងនាងខ្ញុំគឺធ្វើពីផ្លែទៀប 100% តែម្ដងគឺទី1អត់មានសារជាតិគីមីទី2អត់មានសារជាតិទុកបានយូរគឺធ្វើដោយដៃតែម្ដងណាគ្រួសារណាបងប្អូនលក្ខណៈធម្មជាតិគ្រួសារណាអត់មានសារជាតិទុកបានយូរទេហើយបងប្អូនយកទៅពិសាគឺមានទំនុកចិត្តខ្ពស់តែម្ដងបងប្អូនឃើញទេគឺធ្វើច្រើនមែនទែនតែម្ដងហើយក៏អរគុណសម្រាប់អតិថិជនដែលគាំទ្រផ្លែទៀបបារាំងក្រៀមចំការធម្មជាតិខៀនណៃ